យ៉ាងកញ្ចិរតនំលោកេវិជ្ជតិវិវិធំពុទ្ធរតនំពុទ្ធសមੰធម្មសមੰសង្ឃសមੰណដ្ឋិតស្មាសទ្ធិភវន្តុទេរតនៈឯណាមួយក្នុងលោកមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃរតនៈឡើយព្រោះហេតុនោះសូមសិរីសួស្តីទាំងឡាយកើតមាន វេលាព្រឹកថ្ងៃអង្គារ12រោចខែផលគុណឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី25ខែមិនិនាឆ្នាំ2025វត្តអណ្ណាឡោមកត់លេខ17លេខគ្នាប183ទំព័រ352មនាលភិក្ខុទាំងឡាយតថេដ៏ប្រសើរដែលជាទីស្រោចស្រង់ដឹកនាំសត្វដែលប្រតិបត្តិតាមឲ្យអស់សេចក្តីទុក្ខបានដោយប្រពៃតើដូចម្ដេចមនាលភិក្ខុទាំងឡាយភិក្ខុក្នុងសាសនានេះនៅក្នុងព្រៃក្តីនៅក្រោមម្លប់ឈើក្តីនៅក្នុងសញ្ញាគារដ្ឋានក្តីរមែងពិចារណាដូច្នេះថាអាត្មាអញមានចិត្តដែលបរិយុទ្ធានកិលេសណាគ្របសង្កត់ហើយមិនដឹងច្បាស់មិនឃើញច្បាស់តាមសភាវៈពិតបរិយុទ្ធានកិលេសបរិយុទ្ធានកិលេសនោះតាំងនៅក្នុងសន្តានអាត្មាអញមិនទាន់លះបង់បាន មានដែរឬទេមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានកាមរាគៈគ្របសង្កត់ហើយទំព័រ353ក៏ឈ្មោះថា ជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានព្យាបាទគ្របសង្កត់ហើយក៏ឈ្មោះថា ជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានថេនមិទ្ធៈគ្របសង្កត់ហើយក៏ឈ្មោះថា ជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានឧទ្ធចៈកកច្ចៈគ្របសង្កត់ហើយក៏ឈ្មោះថា ជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានវិជិកិច្ឆាគ្របសង្កត់ហើយក៏ឈ្មោះថា ជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុខ្វល់ខ្វាយដោយការគិតនៅលោកនេះហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុមានសេចក្តីខ្វល់ខ្វាយដោយការគិតនៅហេតុខាងមុខហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតមនាលភិក្ខុទាំងឡាយប្រសិនបើភិក្ខុបង្កហេតុឆ្លោះទាស់ទែងគ្នាចាក់ដតគ្នានឹងគ្នាដោយលំពេងគឺមាត់ហើយឈ្មោះថាជាអ្នកមានចិត្តដែលបរិយុទ្ធានកិលេសគ្របសង្កត់ពិតទំព័រ354ភិក្ខុនោះរមែងដឹងយ៉ាងនេះថា អាត្មាអញមានចិត្តដែលបរិយុទ្ធានកិលេសណាគ្របសង្កត់ហើយមិនបានដឹងច្បាស់មិនបានឃើញច្បាស់តាមសភាវៈពិតបរិយុទ្ធានកិលេសដែលតាំងនៅក្នុងសន្តាននោះដែលថាអាត្មាអញមិនទាន់លះបង់បានមិនមានឡើយចិត្តរបស់អាត្មាអញបានតម្កល់ទុកប្រពៃហើយដើម្បីត្រាស់ដឹងនៅអរិយសច្ចធម៌ទាំងឡាយនេះជាញាណទី1ដែលភិក្ខុនោះបានត្រាស់ដឹងហើយជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុទ្ធជនឡើយលេខគ្នា184មនាលភិក្ខុទាំងឡាយប្រការៈមួយទៀតអរិយសាវៈរមែងពិចារណាដូច្នេះថាអាត្មាអញកាលសេពកាលចម្រើនកាលធ្វើរឿយរឿយនៅតថេនេះឯងតើបាននៅសេចក្តីស្ងប់រងាប់ក្នុងចិត្តរបស់ខ្លួន បាននៅការរំលត់កិលេសក្នុងចិត្តរបស់ខ្លួនឬណអរិយសាវៈនោះរមែងដឹងច្បាស់យ៉ាងនេះថា អាត្មាអញកាលសេពកាលចម្រើន កាលធ្វើរឿយរឿយនៅតថេនេះឯងតែងបាននៅសេចក្តីស្ងប់រងាប់ក្នុងចិត្តរបស់ខ្លួន បាននៅការរំលត់កិលេសក្នុងចិត្តរបស់ខ្លួននេះជាញាណទី2ដែលភិក្ខុនោះបានត្រាស់ដឹងហើយ ជាញាណដ៏ប្រសើរជាលោកតរៈមិនសាធាដល់ពួកពុទ្ធជនឡើយ។